ជម្រាបសួរបងប្អូនជនរួមជាទីគោរពថ្ងៃនេះគឺជាថ្ងៃច័ន្ទ៣កើតខែមិថុនាឆ្នាំវងអត្តសកពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី30ខែមករាគ្រិស្តសករាជ2017នៅពេលនេះនាងខ្ញុំរស់សមារីយ៉ាសូមអញ្ជើញបងប្អូនជនរួមជាតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដោយតទៅ មេធាវីបានទៅឧទ្ធរណ៍ប្រឆាំងទៅនឹងសាលក្រមដែលឲ្យលោកសំរាំងស៊ីចាប់ពន្ធនាគារ5ឆ្នាំលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រថ្មីៗបានលើកឡើងឲ្យដឹងថាមេធាវីបានដាក់បណ្ដឹងទៅសាលឧទ្ធរណ៍ដើម្បីជំទាស់ទៅនឹងការសម្រេចរបស់សាលាដំបូងរាជធានីភ្នំពេញដែលឲ្យលោកសំរាំងស៊ីចាប់ពន្ធនាគាររយៈពេល5ឆ្នាំក្នុងសំណុំរឿងពាក់ព័ន្ធទៅនឹងបញ្ហាព្រំដែនកម្ពុជា-វៀតណាម គេហទំព័រថ្មីៗដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈលោកមេធាវីសំសុគងប្រាប់សារព័ត៌មានថ្មីៗថាលោកបានដាក់បណ្ដឹងទៅកាន់សាលាឧទ្ធររួចហើយកាលពីថ្ងៃទី26ខែមករាឆ្នាំ2017ដើម្បីជំទាស់ទៅនឹងសារក្រមរបស់សាលាដំបូងរាជធានីភ្នំពេញដែលសម្រេចឲ្យលោកសំរាំងស៊ីជាប់ពន្ធនាគាររយៈពេល5ឆ្នាំពាក់ព័ន្ធនឹងការសំគំនិតក្នុងអំពើខ្លែងឯកសារស្ដីពីព្រំដែនកម្ពុជា-វៀតណាមលោកសំសុគងបន្តទៀតថា ជំនួយការទាំងពីររបស់លោកសំរាំងស៊ីដែលត្រូវបានទុតឡាការកាត់ទោសក្នុងសំណុំរឿងខាងលើដែរនោះមិនទាន់សម្រេចចិត្តដាក់បណ្ដឹងទៅសាលាឧទ្ធរណ៍នៅឡើយទេលោកមេធាវីដដែលអះអាងថាលោកត្រូវពិភាក្សាជាមួយនឹងជំនួយការទាំងពីរអ្នកនោះជាមុនសិនមុននឹងសម្រេចដាក់បណ្ដឹងទៅសាលាឧទ្ធរណ៍បើតាមលោកសំសុគងដែលជាមេធាវីការពារក្តីឲ្យលោកសំរាំងស៊ីនិងជំនួយការទាំងពីរនេះការបន្តប្តឹងទៅសាលាឧទ្ធរណ៍គឺដោយសារកូនក្តីរបស់ខ្លួន
ដែលជាសមាជិកប្រសិទ្ធភាពពាក់ព័ន្ធទៅនឹងការខ្លែងឯកសារស្ដីពីព្រំដែនកម្ពុជា-វៀតណាមមន្លមឹកដែលតុលាការចោទថាសមគំនិតជាមួយនឹងលោកហុងសុហួរដែលជាសមាជិកប្រសិទ្ធភាពពាក់ព័ន្ធទៅនឹងការខ្លែងឯកសារស្ដីពីព្រំដែនកម្ពុជា-វៀតណាមមន្លមឹកដែលតុលាការចោទលោកសំរៀងស៊ីនឹងជំនួយការគឺសមគំនិតក្នុងអំពើខ្លែងបន្លំឯកសារសាធារណៈ ប្រាប្រាឯកសារសាធារណៈនឹងញញុំបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមក្រោមបទចោទនេះតុលាការកំណត់ឲ្យអ្នកទាំង3នាក់ជាប់ពន្ធនាគាររយៈពេល5ឆ្នាំប៉ុន្តែតុលាការឲ្យពួកគាត់អនុវត្តទោសក្នុងពន្ធនាគារតែ3ឆ្នាំប៉ុណ្ណោះចំណែកទោសពីឆ្នាំទៀត ត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល7ឆ្នាំក្រោមបទចោទខ្លែងបន្លំឯកសារសាធារណៈប្រាប្រាស់ឯកសារខ្លែងនិងញញុំបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមលោកសំរេសីប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងតែរស់នៅឯបរទេសជាប់បណ្ដឹងរហូតដល់ទៅ8ឯណោះ បណ្ដឹងទាំងនោះសុទ្ធតែប្តឹងដោយអ្នកដឹកនាំនៃគណៈបកប្រជាជនកម្ពុជាដូចជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេសំរិនប្រធានរដ្ឋសភាព្រមទាំងលោកហៅនាំហុងអតីតរដ្ឋមន្ត្រីក្រសួងការបរទេសជាដើមបណ្ដឹងចំនួន4ត្រូវបានតុលាការកាត់ក្តីរួចរាល់ហើយរីឯបណ្ដឹងចំនួន4ទៀតកំពុងតែដំណើរការនៅឡើយទេ គណៈបកប្រឆាំងដាក់បេក្ខជនស្រ្តីនៅលេខរៀងទី1-35ខុំសង្កាត់ លោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាបានចុះផ្សាយឲ្យដឹងតាមរយៈគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេនៅកម្ពុជាបានឲ្យដឹងថាគណៈបកមានគោលការណ៍ក្នុងការលើកកម្ពស់ស្ត្រីដោយគណៈបកកំណត់ថានឹងដាក់បេក្ខជនស្ត្រីនៅលេខរៀងទី1មិនឲ្យតិចជាង35ខុំនោះទេ ការកំណត់នេះសង្គមស៊ីវិលធ្វើការសាទរដែលផ្ដល់អនុសាសន៍ឲ្យបកមួយនេះត្រូវអនុវត្តឲ្យបានថ្លែងក្នុងកម្មវិធីរលកថ្មីរបស់វិទ្យុស្ត្រីកាលពីថ្ងៃទី28ខែ7មករាលោកហេងសុកសានតំណាងយុវជនមកពីគណៈបកសង្គ្រោះជាតិបានឲ្យដឹងថាគណៈបកសង្គ្រោះជាតិនឹងដាក់បេក្ខជនជាស្ត្រីដែលឈរឈ្មោះជាក្រុមប្រឹក្សាឃុំសង្កាត់នៅលេខរៀងទី1មិនតិចជាង35ខុំនោះទេក្នុងព្រឹត្តិការណ៍បោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់2017ខ
ក្នុងការអភិវឌ្ឍភូមិឃុំនៅថ្នាក់មូលដ្ឋានតំណាងគណៈបកប្រជារូបនេះបន្តថាក្នុងឃុំសង្កាត់ដែលគណៈបកដាក់បាយកភិបជាស្ត្រីឲ្យឈរនោះសុទ្ធតែជាឃុំដែលធ្លាប់ទទួលបានជ័យជំនះពលគឺស្ត្រីនៅមានឱកាសច្រើនក្នុងការជាប់ឆ្នោតជាមេឃុំ គេហាត់ទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាដតានីបានបង្ហាញឲ្យដឹងបន្ថែមទៀតថាតេតិនទៅនឹងបញ្ហានេះអ្នកស្រីច័ន្ទសោភ័ណសមាជិកគាំទ្របណ្ដាញពង្រឹងអំណាចស្ត្រីវ័យក្មេងបានគាំទ្រចំពោះគោលការណ៍របស់គណៈបកប្រឆាំងដែលបានកំណត់ដូចនេះអ្នកស្រីបន្តថាការកំណត់បែបនេះគឺជារឿងប្រសើរប៉ុន្តែត្រូវអនុវត្តឲ្យបានព្រោះកន្លងមកគណៈបកនយោបាយនីមួយៗតែងលើកឡើងអំពីឆន្ទៈនៃការលើកស្ទួយស្ត្រីប៉ុន្តែជាក់ស្
អ្នកស្រីបន្ថែមថាកដាក់បេក្ខភាពស្ត្រីឲ្យឈរនៅលេខរៀងទី1គឺជាយន្តការពិសេសមួយសម្រាប់ជំរុញឲ្យមានសមភាពយេនឌ័រនៅក្នុងប្រទេសកម្ពុជាជាពិសេសនៅក្នុងវិស័យនយោបាយ អ្នកស្រីថាបើស្ត្រីជាប់មេឃុំ50%នៅក្នុងឃុំសង្កាត់ទាំងអស់នៅក្នុងប្រទេសកម្ពុជាគឺកាន់តែល្អបើតាមការលើកឡើងរបស់អ្នកស្រីច័ន្ទសោភ័ណតាមបទពិសោធន៍ដែលអ្នកស្រីធ្វើការជាមួយស្ត្រីនៅថ្នាក់មូលដ្ឋានឃើញថាស្ត្រីដែលមានតំណែងនៅក្នុងការធ្វើសេចក្តីសម្រេចចិត្តគឺគាត់មានមនុស្សដែលមានសក្តានុពលហើយបញ្ហាមួយចំនួនជាពិសេសបញ្ហាអំពើហិង្សាលើស្ត្រីនិងកុមារ នឹងត្រូវបានដោះស្រាយដោយមានប្រសិទ្ធភាព តែយ៉ាងណាមិញអ្នកស្រីមើលឃើញថាមានបញ្ហាប្រឈមមួយចំនួនដែលរារាំងស្ត្រីមិនអាចឈរឈ្មោះធ្វើជាក្រុមប្រឹក្សាឃុំសង្កាត់បាន បញ្ហាប្រឈមចម្បងទាំងនោះគឺគ្មានការផ្តល់ឱកាសពីគណៈបកនយោបាយកត្តាសេដ្ឋកិច្ចនិងកត្តាប្រពៃណីជាដើមក្នុងការលើកស្ទួយស្ត្រីឲ្យឈរជាបេក្ខភាពក្នុងការបោះឆ្នោតខាងមុខនេះគណៈបកប្រជាជនកម្ពុជាក៏មានគោលនយោបាយលើកកម្ពស់ស្ត្រីមានតំណែងនៅក្នុងវិស័យនយោបាយផងដែររបាយការណ៍អង្គការប្រចាំឆ្នាំ2015របស់អង្គការ Confrel បានបង្ហាញថាស្ត្រីក្រុមប្រសាខុំសង្កាត់មានការកើនឡើងបន្តិចចំនួន216នាក់ស្មើនឹង1.41%ក្នុងចំណោម11,961នាក់ជាមួយគ្នានេះដែរក្នុងឆ្នាំ2015មេឃុំចៅសង្កាត់ជាស្ត្រីកើនឡើងចំនួន6.63%ស្មើនឹង135នាក់តែប៉ុណ្ណោះរបាយការណ៍នេះថាការកើនឡើងនេះដែលសារតែប្រធានក្រុមប្រសាជាបុរសខ្លះស្លាប់ខ្លះទៀតលាលែងពីតំណែងដែលសារមានជំងឺមិនអាចធ្វើការបាននៅខ្លះទៀតចាស់ខ្លាំងពេក ទោះជាយ៉ាងណាក៏ដោយស្ត្រីនៅតែមានចំនួនតិចក្នុងមុខតំណែងធ្វើសេចក្តីសម្រេចសំខាន់មួយនេះថ្មីបើមានការកើនឡើងបន្តិចក្នុងឆ្នាំ2015ក៏ដោយបែបនេះក្តីរបាយការណ៍បានឲ្យដឹងថាបុរសក្រុមប្រសាខុំសង្កាត់នៅតែរើអើងនិងមិនចង់សហការជាមួយស្ត្រីនិងមានការរិះគន់ចំពោះស្ត្រីនៅឡើយដែលសារតែបុរសគិតថាសមត្ថភាពស្ត្រីនៅអង្គការយល់ដឹងនៅមានកម្រិត ចំណែកឯកាប្រកលទូនីតិភារកិច្ចរបស់ប្រធានក្រុមប្រឹក្សាឃុំសង្កាត់ទៅសមាជិកស្ត្រីស្របតាមទូនីតិរបស់ខ្លួននោះរបាយការណ៍ខុំហ្វ្រេបានរកឃើញថាប្រធានក្រុមប្រឹក្សាបានប្រកលតែភារកិច្ចការងារខ្លះៗតែប៉ុណ្ណោះជូនសមាជិកក្រុមប្រឹក្សាជាស្ត្រី អង្គការសង្គមស៊ីវិល43ស្ថាប័នទាមទារឲ្យទម្លាក់ចោលការផ្ដន់ទោសលើសកម្មជនមេដាធម្មជាតិ3នាក់ លោកលានីងជាទីមេត្រីងារមកឯព័ត៌មានពីគេហទំព័រវិស្យុបារាំងអន្តរជាតិ AFE បានចុះផ្សាយឲ្យដឹងថាអង្គការសង្គមស៊ីវិលចំនួន48ស្ថាប័ននៅថ្ងៃអាទិត្យម្សិលមិញនេះបានចេញសេចក្តីថ្លែងការណ៍រួមមួយអំពីវិន័យអសិលាឧទ្ធរបដិសេធសេចក្តីសម្រេចផ្តន្ទាទោសលើសកម្មជនអង្គការមេដាធម្មជាតិ3នាក់អ្នកទាំង3ត្រូវបានសាលាដំបងខេត្តកោះកុងផ្តន្ទាទោសពីបទផ្តើមគំនិតក្នុងបទល្មើសគម្រាមកំហែងថានឹងធ្វើឲ្យខូចខាតដែលភ្ជាប់មកន
ដែលបានចូលរួមក្នុងសវនកម្មដោយកិច្ចព្រមព្រៀងទៅក្រៅប្រទេស គេហទំព័រវិស្យុបារ៉ាអន្តរជាតិ AFE ដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតតាមរយៈនៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់សង្គមស៊ីវិលចំនួន48រូបដែលរួមមានលោកសាន់ម៉ាឡាលោកត្រីសូវិគៀននិងលោកស៊ីមសំណាងមិនមែនជាអគ្រិតជនទេពួកគេគឺជាអ្នកដែលការពារបរិស្ថានដ៏ក្លាហានដែលបានចូលរួមចំណែកយ៉ាងធំធេងដើម្បីការពារធនធានធម្មជាតិដ៏មានតម្លៃរបស់កម្ពុជាយ៉ាងណាក៏ដោយជាការឆ្លើយតប ពួកគេបែរជាត្រូវបានតុលាការផ្តន្ទាទោសដោយផ្អែកលើបទចោទប្រកាន់ដែលមានលក្ខណៈនយោបាយនេះបើតាមសេចក្តីថ្លែងការណ៍គម្រាស់6ទំព័ររបស់អង្គការសង្គមស៊ីវិលចេញផ្សាយនៅថ្ងៃទី26ខែ9មករាឆ្នាំនេះអង្គការសង្គមស៊ីវិលបានទទួលឲ្យសាលាឧទ្ធរណ៍ការដំរើសេចក្តីសម្រេចដែលពុំត្រឹមត្រូវតាមរយៈការបដិសេធចោទទាំងស្រុងនៃការផ្តន្ទាទោសដែលមិនត្រឹមត្រូវរបស់សាលាដំបងខេត្តកោះកុង សូមរំលឹកជូនថាសកម្មជនបរិស្ថានទាំង3រូបត្រូវបានតុលាការខេត្តកោះកុងផ្តន្ទាទោសដាក់ពន្ធនាគារ18ខែនិងពិន័យជាប្រាក់2លានរៀលព្រមទាំងបង្គាប់ឲ្យសងសំណងខូចខាត1000000រៀលទៅឲ្យក្រុមហ៊ុនបូមខ្សាច់ ក្រុមហ៊ុនបូមខ្សាច់ Direct Access និង International Rainbow Company ដែលផ្ដឹងពួកគេកាលពីខែកក្កដាឆ្នាំ2016ពីបទផ្ដាំគំនិតក្នុងបទល្មើសគម្រាមកំហែងថានឹងធ្វើឲ្យខូចខាតដែលភ្ជាប់នៅបញ្ជីអវ័យមួយតាមមាត្រា23នៃមាត្រា401ក្រមប្រមត្តនសកម្មជនទាំង3ត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី15ខែសីហាឆ្នាំ2015និងបានស្ថិតនៅក្រោមការឃុំឃ្លាំងបណ្ដោះអាសន្នអរយៈពេល10ខែនិង15ថ្ងៃមុនពេលត្រូវបានដោះលែងឲ្យនៅក្រៅ
ៃឃុំខណៈទោះដែលនៅសេសសល់ត្រូវបានផ្ជួសការអនុវត្តសូមជម្រាបជូនថាទន្ទឹមទៅនឹងការបើកសវនាការរបស់សាលាឧទ្ធរនៅថ្ងៃទី31មករាសកម្មជនអង្គការមេដាធម្មជាតិដែលជាប់ពាក់ព័ន្ធនៅក្នុងសំណុំរឿងនេះទាំង3នាក់បានចាកចេញពីប្រទេសកម្ពុជាហើយដោយសារបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួនតើកំណែទម្រង់អំពើពុករលួយនៅកម្ពុជាមានប្រសិទ្ធភាពកម្រិតណាលោកអ្នកនាងជាទីមេត្រីព័ត៌មានជាបទវិភាគនៃគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងថាបន្ទាប់ពីបាត់បង់អាសនៈចំនួន22ក្នុងរដ្ឋសភារដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាបានប្រកាសធ្វើកំណែទម្រង់វិស័យមួយចំនួនក្នុងនោះការប្រឆាំងអំពើពុករលួយក៏ជាអតិភិបមួយដែលគណៈបកកាន់អំណាចចាស់វស្សានេះដាក់ក្នុងផែនការរបស់ខ្លួនផងដែរក្នុងប្រតិបត្តិការប្រជាអង្គភាពពុករលួយដែលធ្វើឲ្យមានការចាប់អារម្មណ៍ក្រោយពីប្រកាសធ្វើកំណែទម្រង់នោះអង្គភាពប្រជាអង្គភាពពុករលួយហើយបានចាប់ខ្លួនលោកអាំងមីរ៉ាដេដែលជាប្រធានសាលាដំបូងរាជធានីភ្នំពេញនិងក្រឡាបញ្ជីតុលាការកំពូលម្នាក់នឹងការចាប់ខ្លួនលោកសូឌីណាដែលជាឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំកូរ៉េខាងត្បូងដែលចោទថាពាក់ព័ន្ធទៅនឹងអង្គភាពពុករលួយមិនត្រឹមតែប៉ុណ្ណោះអង្គភាពប្រជាអង្គភាពពុករលួយបានប្រាដាអញ្ញាសឹករបស់ខ្លួនទៅលើមន្ត្រីសិទ្ធិមនុស្សសមាគមអាត64រូបនៅអគ្គលេខាធិការរងគយជបលោកនីចរិយាដែលចោទថាសុកប៉ាន់សាក់សៃនិងសំគំនិតសុកប៉ាន់សាក់សៃនៅក្នុងទំហំទឹកប្រាក់ពី300ដុល្លារប៉ុន្តែមជ្ឈដ្ឋានជាច្រើនយល់ថាចំណាត់ការប្រឆាំងទៅនឹងមន្ត្រីសិទ្ធិមនុស្សទាំងនេះគឺជារឿងនយោបាយដែលថាទឹកប្រាក់នោះគឺមិនមែនជាលុយរបស់ជាតិនោះទេដែលឡែកចំពោះករណីបៃធ្លីសារឆ្លងឆ្លាតដែលគេជឿថាជាសាររបស់ធីសវណ្ណថានិងលោកហ៊ុនសែនដែលក្នុងនោះមាននិយាយពីការផ្ដល់លុយខ្ទង់1លានដុល្លារដើម្បីឲ្យបំបីគណៈបកប្រឆាំងនោះគឺអង្គភាពប្រជាអង្គពុករលួយមិនមានចំណាត់ការស៊ើបអង្កេតនោះទេផ្ទុយទៅវិញទាំងលោកហ៊ុនសែននិងធីសវណ្ណថាបានប្តឹងទារជំងឺចិត្តពីលោកសំរងស៊ីចំនួន1លាន25ម៉ឺនដុល្លារក្រោយពីមេបកប្រឆាំងយករឿងនេះទៅនិយាយជាសាធារណៈបទវិភាគនៃគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតតាមរយៈអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះលើកឡើងថាចំណាត់ការប្រជាអង្គភាពពុករលួយនៅកម្ពុជាធ្វើឡើងដោយគ្មានសមត្ថភាពដោយថាវិធានការប្រជាអង្គភាពពុករលួយត្រូវបានអ្នកនយោបាយយកមកធ្វើជាឧបករណ៍ផ្ដួលគូប្រកួតលោកបន្តថាគឺទី1តកតន្ទឹងករណីលោកកឹមសុខាដែលយើងឃើញមកដល់សប្ដថ្ងៃនេះមន្ត្រីសិទ្ធិមនុស្សនៅទាំងអស់ដែលត្រូវនៅជាប់ឃុំនឹងគឺដោយសារតែលុយប្រមាណពី300ដុល្លារតែប៉ុណ្ណឹងទេប៉ុន្តែដល់ករណីដែលបងខ្សាច់ដែលត្រូវសង្ស័យថាបាត់លុយរាប់រយលានដុល្លារហើយនៅករណីដែលមានធ្លាយរឿងវីដេអូក្រោយថ្មីថ្មីរវាងធីសវណ្ណថានិងលោកនាយករដ្ឋមន្ត្រីអីនេះយើងឃើញថាក្រមប្រជាអង្គភាពពុករលួយមិនបានអើពើក្នុងការស្រាវជ្រាវរឿងនឹងទេនៅក្នុងរបាយការណ៍របស់អង្គការដំឡាភិបអន្តរជាតិបង្ហាញថាស្ថានភាពអំពើពុករលួយនៅកម្ពុជាសម្រាប់ឆ្នាំ2016គឺស្ថិតនៅក្នុងស្ថានភាពមួយដែលអាក្រក់ដដដែលនិងឈរក្នុងចំណាត់ថ្នាក់ទាបបំផុតក្នុងចំណោមប្រទេសជាសមាជិកអាស៊ានរបាយការណ៍ដែលចេញផ្សាយនៅថ្ងៃទី25មករានេះបានឲ្យដឹងថាស្ថានភាពអំពើពុករលួយរបស់ប្រទេសកម្ពុជានៅឆ្នាំ2016ជាប់ចំណាត់ថ្នាក់លេខ156ក្នុងចំណោមប្រទេស176ប្រទេសនៅទូទាំងពិភពលោកដែលស្ថិតនៅចំណាត់ថ្នាក់ទាបបំផុតទី3នៅអាស៊ីប៉ាស៊ីហ្វិកនិងជាប្រទេសជាប់ចំណាត់ថ្នាក់ក្រោមគេនៅក្នុងតំបន់អាស៊ាននាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាលោកព្រាបកុលមានប្រសាសន៍ថាឆ្នាំ2016នេះកម្ពុជាបានពិន្ទុ21ដែលបានបង្ហាញថាកម្ពុជានៅតែជាប្រទេសមួយដែលមានស្ថានភាពអំពើពុករលួយនៅតែអាក្រក់នៅឡើយខណៈដែលប្រទេសភូមាដែលជាប្រទេសមួយធ្លាប់មានចំណាត់ថ្នាក់ស្មើកម្ពុជានៅឆ្នាំ2014ហើយបានហក់ឡើងលេខ136នៅពីលើកម្ពុជាឆ្នាំ2015អង្គការដំឡាភិបធ្លាប់ធ្វើការសិក្សាឃើញថាស្ថាប័នដែលរងការរិះគន់ខ្លាំងពីអង្គភាពពុករលួយច្រើននោះគឺតុលាការនិងបន្ទាប់មកគឺស្ថាប័ននគរបាលអង្គភាពប្រជាអង្គភាពពុករលួយក៏ធ្លាប់លើកឡើងថាស្ថាប័ននគរបាលមានអង្គភាពពុករលួយផងដែរប៉ុន្តែក្រោយមកបានសុំទោសវិញបន្ទាប់ពីមានប្រតិកម្មពីក្រសួងមហាផ្ទៃលោកព្រាបកុលក៏សម្គាល់ថាអង្គភាពពុករលួយនៅក្នុងជួរនគរបាលនិងការបម្រើសេវាសាធារណៈត្រូវបានកាត់បន្ថយទោះជាបែបនេះក្តីលោកព្រាបកុលបន្តថាបញ្ហាជាច្រើនដូចជាភាពមិនឯករាជ្យពីគ្នានៃអំណាចទាំង3គឺអំណាចតុលាការនីតិបញ្ញត្តិនិងនីតិប្រតិបត្តិរួមទាំងបញ្ហាបព្វពួកនិយមបានទាញឲ្យកម្ពុជាស្ថិតនៅក្នុងស្ថានភាពអាក្រក់នៃអំពើពុករលួយបែបនេះកាលពីឆ្នាំ2015កន្លងទៅកម្ពុជាស្ថិតនៅក្នុងចំណាត់ថ្នាក់ទី150ក្នុងចំណោម168ប្រទេសចំណែកឯរបាយការណ៍ឆ្នាំ2016នេះប្រទេសមីយ៉ាន់ម៉ាដែលធ្លាប់ជាប្រទេសធ្លាប់មានចំណាត់ថ្នាក់ស្មើនឹងកម្ពុជានោះបានហក់ឡើងលើកម្ពុជា6ពិន្ទុដែលបានធ្វើឲ្យកម្ពុជាធ្លាក់ក្រោមគេតែឯនៅតំបន់អាស៊ានប្រ
ប្រទេសបីដែលជាប់លំដាប់លើគេនៅឆ្នាំ2016នេះមានដាណាម៉ាប្រទេសញូហ្សេឡង់និងហ្វាំងឡង់ខណៈដែលប្រទេសបីដែលស្ថិតនៅក្រោមគេមានប្រទេសកូរ៉េខាងជើងសូដង់និងប្រទេសសូម៉ាលី ប្រធានាធិបតីដូណាល់ត្រាំជិញបញ្ជាកសាងអំណាចយោធាអាមេរិកឡើងវិញងារមកឯកព័ត៌មានអន្តរជាតិពីគេហទំព័រថ្មីៗបានចុះផ្សាយឲ្យដឹងថាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំចុះហត្ថលេខាលើកបទបញ្ជាប្រតិបត្តិមួយនៅថ្ងៃសុក្រទី28ខែប្រាំពីរមករាដើម្បីចាប់ផ្ដើមគម្រោងកសាងអំណាចយោធាអាមេរិកឲ្យកាន់តែខ្លាំងក្លាឡើងវិញលោកបានសន្យាថារដ្ឋបាលអាមេរិកនឹងផ្ដល់សំខាន់លើការបង្កើនធនធានហិរញ្ញវត្ថុសម្រាប់វិស័យយ
RFP ប្រធានាធិបតីអាមេរិករូបនេះបានបញ្ជាក់ផងដែរថាគម្រោងស្នើសុំបង្កើនថវិកាជាតិសម្រាប់បម្រើលើវិស័យការពារជាតិប្រកាសនឹងត្រូវស្វាគមន៍ដល់សមាជិកសភាអាមេរិកនៅពេលខាងមុខទោះជាយ៉ាងណាក៏ដោយបទបញ្ជាថ្មីនេះហាក់បីដូចជាមិនបានកំណត់ច្បាស់លាស់ពីយុទ្ធសាស្ត្រដំកំភួនដែលអាមេរិកត្រូវធ្វើសម្រាប់បង្កើនសមត្ថភាពយោធាឡើយ គ្រាន់តែវាដាក់បទបញ្ជាឲ្យក្រសួងពាក់ព័ន្ធចាប់ផ្ដើមត្រួតពិនិត្យមើលសមត្ថភាពនៃរៀបចំសមត្ថភាពទ័ពឲ្យបានរៀបរយដើម្បីឈានទៅកំណត់ទំហំថវិកាជាតិដែលត្រូវស្នើសុំទៅសភាពាក់ព័ន្ធទៅនឹងបញ្ហានេះលោកដូណាល់ត្រាំបានបញ្ជាក់ច្បាស់ក្នុងពេលខុសស្នាបោះឆ្នោតនិងប្រមាណសប្ដាកន្លងផុតទៅថាលោកចង់បង្កើនអំណាចកងទ័ពអាមេរិកដោយបន្ថែមចំនួននាវាចម្បាំងជើងទឹកនិងបង្កើនចំនួនយន្តហោះចម្បាំង ជាឧទាហរណ៍រដ្ឋបាលថ្មីចង់បង្កើននាវាចម្បាំងឲ្យកងទ័ពអាមេរិកបន្ថែមដល់357គ្រឿងបច្ចុប្បន្ននេះអាមេរិកមាននាវាកងទ័ពជើងទឹកសរុប បន្ថែមពីនេះបទបញ្ជាថ្មីក៏ផ្ដោតលើការពង្រឹងការពារសន្តិសុខអ៊ីនធឺណិតនិងប្រឆាំងរាល់ការគំរាមកំហែងពីខាងក្រៅដូចគ្នាបទបញ្ជាដដែលនេះបានដាក់សម្ពាធឲ្យមន្ទីរបញ្ជាការកាត់បន្ថយការចំណាយលើកម្មវិធីផលិតសព្វាវុធខ្លះដែលថ្លៃៗពេកដូចគ្នាមុនមានការដាក់បទបញ្ជាលោកជេមីស្មាទីបានបញ្ជាឲ្យគេត្រួតពិនិត្យឡើងវិញការចំណាយលើកម្មវិធីផលិតសព្វាវុធធំៗចំនួន2ក្នុងនោះមានគម្រោងផលិតយន្តហោះ F35ដែលមានទំហំទឹកប្រាក់400,000,000ដុល្លារនិងគម្រោងផលិតយន្តហោះប្រធានាធិបតីថ្មីដែលមានទំហំទឹកប្រាក់400,000ដុល្លារផងដែរលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានបន្តទីបញ្ចប់ហើយនាងខ្ញុំរស់សមរិយាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានទស្សនាព័ត៌មានទាំងនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា